Nói bà nét khăn tiền nhỏ mòn, nâng bà ca oi mà cha phê thua rương môi ni bần toán, và mất anh chân tê chuốc khuyên nâu tờ lạ cả. Bọn bọn chỉ tì cổ rộp án, rương ra đại cùng bông tay bằng cò miên cai cha bà rộm nâng lỡ bần ảnh dừng cùng. Phép bọn chú môi nâng lục rưu nói bà nền, bàn chân mô bà ca chân ăn cho nâng bò rộm miên thamay ni, cơ rõi bê đại à áng thá, lục rưu bàn lia chạc lục ni hời, nâng đã tha cho ruông nâng lạch tốc chung bốt lục rưu phòng. សកម្មភាពមួយនេះស្របពេលដែលលោកគ្រូណយវណ្ណេតនៅជ្រងងងោសកម្មភាពនៃការអះអាងនិងក៏ដូចជាការចប់ផ្សាយខុសពីការពិតនិងប្រមាថអាយុជីវិតរបស់លោកស្របពេលដែលលោកគឺជាមនុស្សម្នាក់ដែលអាចនៅជ្រៀងបានធ្វើការងារសិល្បៈបានប៉ុន្តែការចោទប្រកាន់នេះគឺជាការប្រមាថដល់អាយុជីវិតដែលធ្វើឲ្យលោកគ្រូណយវណ្ណេតមិនអាចអង្គុយស្ងៀមនឹងឡើយ ក៏បានចេញមកប្រកាសភ្លាមៗទាំងខឹងតែម្ដងនិងមិនត្រឹមតែប៉ុណ្ណោះដោយលោកគ្រូអាអាងថានឹងស្នើឲ្យក្រសួងពាក់ព័ន្ធចូលរួមជួយរោគយុត្តិធម៌ឲ្យលោកគ្រូពីព្រោះថាសកម្មភាពទាំងនេះគឺជាផលប៉ះពាល់ខ្លាំងណាស់និងប៉ះពាល់យ៉ាងខ្លាំងដល់លោកគ្រូនិងកិត្តិយសស្របពេលដែលអាអាងថាលោកគ្រូបានបាត់បង់ជីវិតនោះពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួ សូមមេត្តាជួយ Subscribe និង đã ra chùm riêng chương cha lục nói và nến có ban trên mục bỏ chăng tôi xùm đầy từ nước bộ rộng miền lịch lưu nị thả lục ban từ tua mô rộng nạp hiếm cả nạp bê đại đồng nâng ni ban khai tới chia bỏ thiên học bọt dàng cả đạo cổ cốc nơi lớp ban đàn xứng cùng mà cha cả nạp này Facebook mùi ban thư bơ ca bóng hoa bộ rộng miền thả đã ra chùm riêng nói và nến lia cha lục ní ta ban đàn xứng cùng đòi mình miên mù lật thàn trong ban lọt lại nơi khốn nông ពេលដែលតារាចម្រៀងរូបនេះມັນទាន់មានរឿងអ្វីកើតឡើងស្របពេលដែលគាត់នៅខ្លួនជាកម្លាំងមាននិងដែលលើកឡើងថាគាត់លាចាកលោកដោយការបង្ហោះខាងលើនេះវាជារឿងមិនត្រឹមត្រូវយ៉ាងណានៅទីបំផុតរឿងលោកណយវណ្ណេតក៏បានចេញមុខដោយផ្ទាល់និងបានធ្វើការបដិសេធចោលទាំងស្រុងនៅការបង្ហោះរបស់ម្ចាស់ភេកខាងលើនិងស្នើឲ្យម្ចាស់ភេក គឺចេញមុខលោករូបភាពព័រមៀននេះចេញនិងចេញមុខសុំទោសជាសាធារណៈមុនពេលដែលលោកចាត់ការតាមផ្លូវច្បាប់លោកបានបញ្ជាក់ថាបើបង្ហោះព័រមៀននេះគឺជាការភូតភរកុហកចង់បានអ្នកចូលមើលពីជូរច្រើនហើយប្រមាថអាយុជីវិតរបស់លោកទៅវិញលោកថាធ្វើបែបនេះមានគោលបំណងអ្វីអ្នកណានៅពីក្រោយដោយសារតែការចង់បានចូលមើលច្រើន បែរជាមកប្រមាថអាយុជីវិតរបស់លោកលោកបានបន្ថែមថាករណីនេះវាធ្ងន់ធ្ងរដោយសារតែសូមឲ្យក្រសួងយុត្តិធម៌និងក្រសួងមហាផ្ទៃជួយដោះស្រាយលោកនៅក្នុងករណីខាងលើនេះផងលោកណយវណ្ណេតក៏បានស្នើទៅកាន់ម្ចាស់ភេកដែលបានបង្ហោះថាលោកលាចាកលោកនោះឲ្យលុបចេញជាបន្ទាន់និងចេញមុខសុំទោសជាសាធារណៈមុនពេលដែលលោកចាត់ការតាមផ្លូវច្បាប់ យ៉ាងណាលោកណយវណ្ណេតលោកក៏បានអំពាវនាវទៅកាន់មហាជនមេត្តាកុំមានការយល់ច្រឡំថាលោកពិតជាលាចាកលោកនោះព្រោះថាលោកមិនទាន់ទៅណាទេគឺលោកនឹងនៅតែបន្តបេះដូងកំដរទស្សនិកជនដដែលហើយលោកក៏សូមអរគុណសម្រាប់ការគាំទ្រពីបងប្អូនចំពោះលោកដែលរហូតមកទល់នឹងពេលនេះជាការកត់សម្គាល់ ការផុសព័ត៌មានថាលោកលាចាកលោកនេះតារាចម្រៀងលោកណយវណ្ណេតពេលនេះគឺមិនមែនជាលើកទីមួយឡើយពលនៅពេលកន្លងទៅករណីដូចគ្នានេះតែងតែកើតឡើងជារឿយៗកាលពីអំឡុងឆ្នាំ2017លោកណយវណ្ណេតក៏ត្រូវបានគេផុសព័ត៌មានថាលោកលាចាកលោកដែរនឹងក្រោយពេលដែលលោកជួបប្រទះអំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍តែយ៉ាងណាលោកណយវណ្ណេតក៏បានចេញមុខបដិសេធនៅព័ត៌មានខាងលើនេះ ថានៅក្នុងពេលដែលលោកជួបគ្រោះថ្នាក់ចរាចរណ៍បានចេញទៅព្យាបាលនៅក្នុងប្រទេសថៃភ្លាមៗផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង
Nằm mấy tụi tôi bàn ở phố rồi mình thamay thamay bọn thêm tiết xôm subscribe nâng lại.